បាទលមនកាយគោរពនឹងជំរាបសួរលោកពុកអ្នកម្ដាយបាទបាទនេះគឺទស្សនវិជ្ជាបាទទឹកស្ទឹងសង្កែនៅក្នុងខេត្តបាត់ដំបងយើងគឺឃើញថាទឹកថ្ងៃនេះគឺពេលព្រឹកនេះគឺហក់ពុះមែនទេណាពុកម៉ែបងបាទគេថាទឹកឡើងពុះណាបងប្អូនបាទអញ្ចឹងមិនដឹងថាពុកម៉ែបងប្អូនយើងអ្នកនៅខាងក្រោមយប់មិននេះមិនដឹងថាគាត់ថាមិនអាចមកទេពុកម៉ែបងប្អូនណាខ្ញុំសុំមិញខ្ញុំបានរកទឹកស្ទឹងយើងទាន់ឡើងដល់មិនដឹងទេតែឡូវឡើងស្រឹមដែរណាបងប្អូនណាទីរួមមកលំមកប្រកាសអសន្នដែរហើយណាមួយទឹកគឺចាប់តាមជាចូលនៅក្នុងក្រុងហើយបងប្អូនណាដូចនៅក្នុងផ្សារណាត់យើងនេះផ្សារណាត់ឬផ្សារបឹងជូកផ្សារបឹងជូកយើងចាប់ដើមទឹកជ្រាបចាញ់បណ្ដាៗហើយបងប្អូនណាក៏តាមផ្លូវបាទអានេះគឺឃើញថានៅស្ពានយើងគឺទឹកឡើងនឹងមិនព្រៀបប្រាំហ្មងបងប្អូនណានេះអានេះគឺស្ពានថ្មចាស់បងប្អូនណាដែលទល់នឹងមុខសាលាខេត្តចាស់យើងបងប្អូនតែសប្ដាហ៍ថ្ងៃគេឲ្យឈ្មោះថាស្រះទីបាទឯនេះគឺស្ពានជាប់គ្នាជាមួយនឹងវត្តសង្កែយើងបងប្អូនណាបាទនេះឃើញទឹកនេះទឹកឡើងចង់ព្រៀបបាទឡើងខ្លាំងទេណាបងប្អូនបាទគំលិចជួយឡាជួយសៀមនេះមួយមួយផងបាទដើម្បីឲ្យបងប្អូនមកយើងនៅខេត្តផ្សេងៗឬក៏បងប្អូនដែលរស់នៅក្រៅប្រទេសបានឃើញទូរបស់ខ្ញុំបាទបាទដែលបានផ្ដល់យុទ្ធភាពចែកជូនពួកបងប្អូនយើងទៅទស្សនាកម្សាន្តអញ្ចឹងណាពួកបងប្អូនបាទតែឡើយនេះគឺឃើញថាទឹកស្ទឹងយើងគឺចាប់ដើមឡើងមកខ្លាំងនៅស្រីមេតេបងប្អូនណាតែសារប្រហែលថ្ងៃគឺ3ថ្ងៃមុននេះគឺភ្លៀងនៅខាងលើបងប្អូនបាទឡើយនេះគឺទឹកស្ទឹងថាមរកមកមែនទេពួកបងប្អូនបាទហើយពួកបងប្អូនបាទហើយនេះគឺស្ពានថ្មវត្តសង្កែបាទនេះទឹកគឺច្រើនមែនទែនបងប្អូនណាបាទទៅប្រហែលជាថ្ងៃតិចបងប្អូនបាទជាមួយខ្ញុំឆ្លៀតពេលបើសិនជាតនីខ្ញុំប្រហែលជាខ្ញុំចុះទៅខាងទៀតបងប្អូនណាទៅខាងប្រេងរិនទៀតបាទប្រេងរិនហើយនឹងរហាសួងបាទរហាសួងប្រហែលជាមិនសមមិនជាងអាចជិះបានប្រហែលនៅក្នុងរហាសួងបងប្អូនអាចជិះបានជាអីធម្មតាអញ្ចឹងណាតែបើថ្ងៃនេះគឺទឹកឡើងចេះខ្ញុំអត់ដឹងថាមិនស្មានទេបងប្អូនដល់រហាសួងបាទចាំមើលប្រហែលជាថ្ងៃបានខ្ញុំទៅផ្ដិតជូនពីវីដេអូប្រហែលជាចេញពីល្ងាចតែថ្ងៃនេះគឺប្រហែលទៅព្រៀបៗហើយបងប្អូនបាទឥឡូវនេះគឺមក7 20នាទីជាងបងប្អូនមកផ្ដិតជូនពីវីដេអូបាទចែកជូនបងប្អូនជាងបាទបាទនេះគឺមុខសាលាខេត្តចាស់របស់យើងតែឥឡូវគឺក្លាយទៅជាស្រះមន្ទីរហើយបងប្អូនណាលោកបងប្អូនណាឃើញថាស្ពានថ្មីនេះទឹកឡើងបឹកមករយបងប្អូននេះមើលឡើងរោទៅខាងចង់តត្រឹងឃើញទេបងប្អូនបាទសល់ប្រហែលជាកន្លះម៉ែត្រទៀតទេស្ពាន13ម៉ាក្រាយើងនេះតែស្ពានថ្មចាស់យើងនេះគឺឃើញថាទឹកខ្លាំងយ៉ាងម៉េចក៏នៅតែមើលទៅដូចជាងំខ្លាំងណាស់បងប្អូនខ្ញុំស្រឡាញ់ផងស្ពានថ្មយើងនេះទោះបីឃើញថាទុតត្រង់ដែរតែទឹកជំនន់ម្ដងៗឯងគឺឃើញថាស្ពានយើងចូលលំនឹងបានអញ្ចឹងបងប្អូនបាទតែទោះបីយ៉ាងណាក៏ដោយគឺសង្ឃឹមថាបងប្អូនយើងដែលគាត់មកកំសាន្តអីពេលនឹងនិយាយគឺឃើញថាបងប្អូនយើងគាត់ចូលចិត្តមកគุยលើស្ពានថ្មចាស់ច្រើនណាស់នៅសំណពោបាទគឺខាងរដ្ឋបាលខេត្តគេរៀបចំហើយបាក់ផ្លាក់បាត់អីហើយទៅយើងសិនជាអាចនឹងចឹងអាចទុកបាទកុំឲ្យបាក់បែកបងប្អូនតែថាជាងយើងទុកចឹងទៅដើម្បីបានកូនចៅយើងមើលទៀតក៏ទស្សនាមើលថាស្ពានថ្មចាស់ពីបុរាណយើងរក្សាទុកបានប
600ឆ្នាំណាបាទធម្មតាណាបងប្អូនហើយបាត់ដំបងយើងគឺជាខេត្តមួយដែរតំបន់សេដ្ឋកិច្ចទេសចរមួយដែរជីវជាតិភូមិអន្តរជាតិប្រមូលចានបាទមិនថាតែពេលមានបុណ្យជាតិប្រពៃណីអីទេគឺពេលតែបងប្អូនយើងក៏មកលេងច្រើនទេណាបងប្អូនបាទបងប្អូនមើលឡើងកលួចមកបងប្អូននេះគឺទឹកស្ទឹងនៅទល់មុខវត្តសង្កែបាទសល់ប្រហែលជាកន្លះម៉ែត្រទៀតបាទព្រៀបមាត់ស្ទឹងហ្នឹងបងប្អូនជួកន្លែងបាទមិនធម្មតាទេបងប្អូនមកចឹងស្គិនថាបងមកបងប្អូនជឿនៅក្នុងក្រុមក្រុមក្រុមប្រយ័ត្នបាទជឿនឹងសត្វល្អិតអាសត្វសេរពឹកសេរសេរបងប្អូនណាបាទចឹងបងប្អូនមើលកន្លែងបាទមើលសត្វសត្វរត់ឡើងលើព្រះ